ណានេះគេពោវាយពុំពុំនេះគេវាយផ្អឹបជាមួយបេតុងក្រមហើយគេដាក់ដែកក្រាលដាក់ដែកក្រាលមកដាក់ដែកក្រាលមកហើយគេក្រាលហើយគេចងទីបសកត់ដើម្បីខាំងស៊ីម៉ងអត់ឲ្យហៀមណាហេចាបាទហើយតងំបានមកដល់ត្រឹមហ្នឹងមកដល់ងំដល់ត្រឹមនេះគឺគេបេតុងពីក្រោមពីទឹកវិញហើយបេតុងពីក្រោមពីទឹកហើយគេលាបអាចរក្រាលខ្នល់ជាងហ្នឹងខ្មៅខ្មៅអាចរកស៊ូក្រាលខ្នល់ហ្នឹងប៉ុន្តែវាស្អិតជាងជាប់កស៊ូនឹងស្អិតជាងជាប់កស៊ូក្រាលខ្នល់ម្ដងឬពីរដងទៀតស្អិតខ្លាំងណាដូចកាយកាយកាពីជំនាបទឹកគេលាបជ័រនឹងហើយគេអ៊ុតកស៊ូពីលើកស៊ូនោះក៏មានជាតិកាយដែរហើយបានគេអ៊ុតកស៊ូហើយគេលាបជ័រពីលើម្សាទៀតបានគេដាក់អាថងសនេះអាថងផ្លាស្ទិកពីលើបាទហើយគេចាក់បេតុងពីលើហ្នឹងមកដាក់ពីហ៊ុនទៀតណាអីយ៉ាងទាំងអស់អានេះមន្ទីរពេទ្យមន្ទីរពេទ្យបងប្អូនហើយបេតុងគឺចាក់ចាក់នេះអានេះអត់ចាក់ទេកដាលនេះអត់ចាក់ទេឃើញខ្មៅខ្មៅជាប់កែមកែមខ្មៅខ្មៅនេះណាខ្មៅខ្មៅនេះគេលៀបជាប់រួចហើយគេការពារជំរាបទឹកការងារចឹងគឺយកលុយស្រួលហើយដៃទៅពេលគេចងអានេះមកទឹកជាងគេចាក់ដែកនេះគ្រាន់តែទុកមកឲ្យបែកស៊ីម៉ងឯងដែកស្ដាងស្ដៅតូចៗនេះណាគេចាក់គ្រាន់តែទុកស៊ីម៉ងឲ្យបែកទេហ្នឹងហើយហើយតាពិតទៅដែកពីក្រមនេះគេចងដែកជា4 5 10លីជើងទល់នេះហើយមើលគេដាក់ជើងទល់នេះគេជាប់ណាជាប់ផ្លាស្ទិកណាបើគេធ្វើសម្រាប់ទល់កំលៀតពុំពីសាច់បេតុងណាកំលៀតពុំអេមើលស្រុកគេធ្វើចឹងនឹងហើយមិនថាដៃបិឈរដៃស្ទឹងគេដាក់ចឹងអស់នេះទទួលជួមានវិញមានໄຂណានឹងហើយហើយនេះគឺជាមន្ទីរពេទ្យមន្ទីរពេទ្យតែគេមន្ទីរពេទ្យទេទីពេទ្យមានកម្ពស់4ជាន់ហើយនៅក្រោមដីនឹងមាន3ជាន់ទៀតអត់មិនទេហើយទៅទេដល់ដល់មកទេដល់មកទេទៀតថតចែកម្លេះបបិសោតការងារពីប្រទេសកូរ៉េបន្តិចបន្តិចចឹងទៅឬបានជាបបិសោតចែកគ្នាមើលណាអ្នកចេះស្រាវគឺចេះថែមនឹងងាយយល់ហើយអ្នកមិនទាន់ចេះយើងអាចធ្វើបានដើម្បីបង្កើនគុណភាពភាពរឹងមាំនិងភាពជាប់បានយូររបស់សំណងណានៃការងារសំណងរបស់យើងនេះគឺជាងភ្លើងបងតភ្លើងតមសិនជាក់តកំពុងទុតិភ័យនឹងហើយស្បែកតកន្លែងជក់បរិយគេទុកអត់ញ៉ែញ៉ែមកណាកន្លែងជក់បរិយគឺមានផ្លាកសញ្ញាសម្រាប់ជក់បរិយហ្មងហេកន្លែងជក់បរិយអត់ជក់កន្លែងនឹងក្រៅកន្លែងនឹងបានទេហើយនេះគឺកតុយបរិយគេជក់ហើយគេដាក់ធ្លាក់ចូលនេះហើយវាធ្លាក់ចូលតក្រមហ្មងតទៅគេប្រមូលកតុយបរិយគេបើកកលឹះនេះបើកកលឹះនេះមានកលឹះគេបើកដកចេញពីគ្នាភ្លុចអត់មានអសរខ្មែរទេព្រោះខ្មែរកូរ៉េមិនសូវស្គាល់ទេគេស្គាល់តែយួនឯថៃអញ្ចឹងនេះមានជាតិយួនមកខ្មែរគេទៅស្គាល់ហើយមួយណា translate កាលណា copy បកប្រែភាសាវាចេញជាសិញមកគឺវាអត់ត្រូវជើងបច្រាស់លិចកើតលិចកើតអត់ត្រូវទេប៉ុន្តែភាសាយួនភាសាថៃវាជាសិញប្រភេទបើភាសាថៃក៏ពិបាកនឹងចេញត្រូវដែរប៉ុន្តែបើភាសាយួនវាចេញត្រូវច្រើនដោយសារតែវាប្រភេទជាភាសាបារាំងនឹងវាសិញជាភាសាបារាំងនេះគឺស្ថានភាពអគារមន្ទីរពេទ្យទាំងមូលបងប្អូននឹងហើយ
នៅលើ2 3ជាន់ទៀតផ្លង់សេះទៅលើ4សន្លឹកទៀតណា1 2 3 4ផ្លង់សេះលើ4សន្លឹកហើយតកមផ្លង់សេះ3សន្លឹក3ជាន់នេះឡើងនេះយ៉ាងក្រមនេះនេះអេនៅក្រមទី3ជាន់ទៀតនៅក្រមទៀតនោះទៅក្រមទៀតណាទី3ជាន់នោះច្រើនណាអ្នកអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាសូមកុំភ្លេចជួយ like subscribe និងជួយស្ញារូបគុណដឹកអ្នកមួយផងដើម្បីទទួលបានទស្សនាវីដេអូការចែករំលែកបបិសតល្អពីប្រទេសកូរ៉េត្បូងក្រោយៗទៀតអរគុណច្រើនជម្រាបលាជួបគ្នាពីក្រោយបាយបាយ